តោះមកដល់គ្នាឥឡូវខ្សែ X17 របស់យើងចូលស្តុកមកទៀតទេបងប្អូនជាប្រភេទខ្សែរបស់ក្រុមហ៊ុន YGK បងប្អូនអានេះស៊េរីថ្មីបងប្អូនគុណភាពវាល្អ X17 ខ្សែនេះគុណភាពជប៉ុនប៉ុន្តែក្រុងចាក់តម្លើងរបស់វាគឺនៅចិនទេតែយក material វត្ថុធាតុដើមពីជប៉ុនមកចឹងគុណភាពល្អហើយគេដាក់ X17 នេះគឺដោយសារតែវាជាប្រភេទខ្សែដែលមានបដូលកដាលជាទូទៅខ្សែមួយចំនួនធំគឺវាអត់មានបដូលកដាលទេគឺគ្រាន់តែវាប្រើដូចជា X8 អីវាគ្រាន់តែវិញជាប្រភេទសៃអំបោះ8សរសៃបញ្ចូលគ្នាអញ្ចឹងណាបើនេះវាមាន16សរសៃតូចតូចឆ្មាឆ្មាហ្នឹងវិញជុំវិញនឹងបដូលកដាលមួយអាបដូលកដាលរបស់វាហ្នឹងគឺមមស្វិតខ្លាំងជាងអាសរសៃអំបោះខាងក្រៅដែលរុំបញ្ចូលគ្នា16សរសៃហ្នឹងទៀតអញ្ចឹងវាធ្វើឲ្យគុណភាពខ្សែហ្នឹងគឺកាន់តែមាំហើយមួយទៀតនោះគឺវាមាន coating ពីខាងក្រៅទៀតនិយាយទៅវាអត់ជក់ទឹកឯខ្សែហ្នឹងគឺវាមានស្រទាប់ការពារជក់ទឹកបើខ្សែខ្លះវាអត់មានអាប្រព័ន្ធការពារជក់ទឹកហ្នឹងយើងគប់ដល់បន្តិចទៅវាជក់ទឹកវាធ្ងន់វានិយាយទៅវាស្ទក់ស្ទក់បាក់លេងតែបើនេះធានាថាល្អ smooth ហ្មងហើយម្ដុំរបស់វាគឺ100ម៉ែត្រហើយមានគ្រប់ខ្នាតហើយតម្លៃរបស់វាគឺសមរម្យមែនទែនបងប្អូនតម្លៃរបស់វាគឺអត់ដល់10ដុល្លារទេម្ដុំគឺធូរថ្លៃអញ្ចឹងបងប្អូនដែលមានបំណងចង់សាកល្បងជាមួយខ្សែនេះអាចតាក់ទងបានហាងលក់សន្ទូច DR បាទគឺមានគ្រប់ខ្នាតបាទអរគុណច្រើន។